ឡើងភ្នំខែភាសានិយាយពីថាពេញលេងតែម្ដងធីមយើងធីមនេះធីមដែលលេងបើខ្មែរក៏ប៉ុន្តែសប្បាយជាងអ្នកដេកតែសែននៅតែផ្ទះអាហ្នឹងជាលើកទី2 second time ពិតណាស់វាជាលើកទី2ក៏ប៉ុន្តែអារម្មណ៍ដែលទទួលបានមិនដូចលើកទី1ទេអ្នកទាំងអស់គ្នាព្រៃប្រឹក្សានៅតាមជួរភ្នំត្បែងបូករួមជាមួយនឹងជីវៈចម្រុះជាច្រើនធ្វើឲ្យដំណើរឡើងភ្នំរបស់ពួកខ្ញុំពោពេញទៅដោយអារម្មណ៍ស្រស់ស្រាយសប្បាយចិត្តពេលបានមកចាក់ដៃក្រោម바람처럼 머리 지나가대 오고 이제 너를 보여봐 Make me feel alive 아쉬움 없는 내 맘은 알 수 있게 All eyes on me All eyes on meជម្រាបសួរក៏ដូចជាសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំម្ដងទៀតហើយខ្ញុំកាញ់សិតថ្ងៃនេះនាំអ្នកទាំងអស់គ្នាមកកន្លែងចាស់មែនប៉ុន្តែចង់ឲ្យអ្នកទាំងអស់គ្នាទទួលបានអារម្មណ៍ថ្មីដែលទីតាំងមួយដែលខ្ញុំធ្លាប់មកម្ដងរួចហើយបាទ Hello យកនេះអ្នកមួយឡាញ់ហៅណោះ Hello បង Hello I got something that I wanna tell you អ្នកអរគ្នាស្វាគមន៍ហើយហើយដល់ឡងអាហ្នឹងជាលើកទី2 second time so the enjoy របស់ខ្ញុំទាំងអស់គ្នាស្រីកៃសិនដំណើរឡើងភ្នំលោកនេះបានកាត់បន្ថយពេលវេលានិងភាពលំបាកជាច្រើនដោយសារតែសហគមន៍បានរៀបចំជណ្ដើរថ្មីយ៉ាងមាំធ្វើឲ្យធានាបាននូវសុវត្ថិភាពនិងបង្កភាពងាយស្រួលបានខ្លាំងជាងមុនមែនទែន I used to believe we were burning on the edge of something beautiful ឡើងមកដល់ជួរភ្នំភ្លាមអារម្មណ៍បានធូរស្រាលមួយកម្រិតអ្នកទាំងអស់គ្នាកាលនេះ highly recommend អ្នកទាំងអស់គ្នាខ្លាំងមែនទែនក្នុងការចង់ឃើញនៅទេសភាពពណ៌បៃតងស្អាតវាចំណេញច្រើនណាស់បើតាមផ្លូវផងយើងបានដកផ្សិតមួយទៀតស្លឹកឈើវាមានពណ៌បៃតងខ្ចីដំណាក់ថ្មដែលបង្កើតបានជាទឹកធ្លាក់នៅពេលដែលមានភ្លៀងតាមផ្លូវនោះគឺសម្បូរទៅដោយទឹកធ្លាក់ច្រើនមែនទែនចូលនិយាយថាសប្បាយចិត្តពេលបានមកចាក់ដៃក្រោមមែន Don't you give up nah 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 I won't give up nah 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 Let me love you មកដល់វាកម្រាលថ្មភ្លាមអត់បង្អង់យូរចង់អួតទេសភាពព្រៃឈើព្រៃភ្នំដែលអាចមើលពីខាងលើនៅខេត្តព្រះវិហារមួយឲ្យអ្នកទាំងអស់គ្នាបានទស្សនាថាអស្ចារ្យប៉ុណ្ណាយើងចិត្តមកទឹកជ្រោះមែនតើហើយកន្លែងហ្នឹងយើងឆ្លងទឹកមួយទឹកបានដល់ព្រោះចាំជួបគ្នាកន្លែងទឹកជ្រោះ Listen up, we gon' buy a house Pay the bills and get you a Lambo Listen up, we gon' start up in this Be the ones in charge, yeah អ្នកទាំងអស់គ្នាងាកមកមើលទេសភាពដែលយើងរំពឹងទុកថានឹងទទួលបានមានអារម្មណ៍មិនដែរចំពោះខ្ញុំគឺអារម្មណ៍ដែលហត់នឹងគឺវាបានប្រស័យទៅព្រោះអីនៅកន្លែងនេះអែមមែនទែនបំណងខ្ញុំថាមកលើកនេះនឹងថតយកទេសភាពឲ្យបានច្រើនបងខ្ញុំបានបោះដ្រូនក៏ប៉ុន្តែមានបញ្ហាដ្រូនដល់អញ្ចឹងទៅអ្វីដែលបានថតគឺថតជូនអ្នកទាំងអស់គ្នាតែប៉ុណ្្នឹងទេបន្ទាប់ពីនឹងទៀតភ្លៀងមកមេធំតែម្ដងក៏ប៉ុន្តែវាអត់ជាបញ្ហាព្រោះអីយើងបានឃើញទេសភាពនៅជើងភ្នំមានអាប់អស់ឡើងច្រើនតែអ្វីដែលខុសពីការរំពឹងទុករបស់យើងគឺតែតិចតួចទេគឺពណ៌ទឹកនឹងអត់ស្អាតទេព្រោះយើងរំពឹងថាទទួលបានទឹកពណ៌ខៀវអត់ថ្លាក៏ប៉ុន្តែជាក់ស្ដែងវាប្រកាសណាស់ព្រោះអីភ្លៀងគឺទឹកតែវាតែងតែល្អអញ្ចឹងហើយក៏អរគុណអ្នកទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះអរគុណអ្នកទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយបាយបាយ